នាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការនៃបញ្ជាការដ្ឋានអង្គរៈបានប្រកាសថារថក្រោះនៅទីបញ្ជាការដ្ឋានអង្គរៈចំនួន100គ្រឿងត្រូវបានរក្សាទុកដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់ជូនរាជរដ្ឋាភិបាលស្របច្បាប់និងប្រជាជនទូទាំងប្រទេសមិនមែនទុកសម្រាប់ធ្វើសង្គ្រាមនោះទេអាយឧត្តមថានេះជាការឆ្លើយតបនឹងការលើកឡើងនឹងក្តីបារម្ភរបស់ពលរដ្ឋតាមមូលដ្ឋានពាក់ព័ន្ធសភាវុធទំនើបជាច្រើនដែលដាក់តាំងបង្ហាញនៅក្នុងមូលដ្ឋានកងអង្គរៈសម្ដេចតេជោហ៊ុនសែននៅបន្ទាយទួលក្រសាំងក្រុងតាខ្មៅខេត្តកណ្ដាលការថ្លែងពីម្សិលមិញនេះធ្វើឡើងក្នុងឱកាសខួបលើកទី9ឆ្នាំនៃការបង្កើតបញ្ជាការដ្ឋានអង្គរៈបើតាមអាយឧត្តមនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងជាធម្មតាទីតាំងកងទ័ពត្រូវតែមានទាហានមានកងការពារមានការបំពាក់អាវុធនិងមានសភាវុធទំនើបសម្រាប់បម្រើការការពារវឹកហាត់ដូច្នេះការបំពាក់និងបង្ហាញយុទ្ធោបករណ៍នេះគឺជារឿងធម្មតាព្រោះកងទ័ពត្រូវតាំងសភាវុធមិនមែនយកនង្គ័លមកតាំងនោះទេសម្រាប់ទីមានការពារសន្តិសុខសម្រាប់ទីជួយពីទីបងនៅក្នុងរាជធានីភ្នំពេញក្នុងរាជធានីកងរាជការនៅបាជិតហើយក្រៃទីមានសន្តិសុខជួយពីទីបងអង្គការសង្គមជាតិបានបង្ហាញពីការបំពេញកម្មការរបស់ខាងតែងគាត់មេបញ្ជាការជាន់ខ្ពស់កងអង្គរៈរូបនេះបានបញ្ជាក់ថាក្នុងនាមជាអង្គរៈបើមិនការពាររាជរដ្ឋាភិបាលស្របច្បាប់ការពារនាយករដ្ឋមន្ត្រីសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិមបណ្ឌិតព្រមទាំងក្រុមគ្រួសារតើឲ្យការពារអ្វីទៅវិញនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងក៏បានប្រកាសជាថ្មីម្ដងទៀតថាបញ្ជាការដ្ឋានអង្គរៈសូមប្រកាសបូជាជីវិតការពាររាជរដ្ឋាភិបាលស្របច្បាប់